បបរខាប់គ្រប់គ្រឿងសម្រាប់អាអូនចាប់ពី6ខែឡើងនេះគឺជារបៀបខ្ញុំដាំបបរឲ្យអាអូនថ្ងៃនេះខ្ញុំមានការ៉ុតមានដំឡូងបារាំងជាមួយនឹងល្ពៅហើយសាច់ដែលខ្ញុំធ្វើក្នុងថ្ងៃនេះមានសាច់គោលាយជាមួយនឹងសាច់មាន់ត្រង់ចំណុចនេះសម្រាប់បន្លែអញ្ចឹងម៉ាក់អាចធ្វើទៅតាមតម្រូវការរបស់ម៉ាក់ចំពោះសាច់វិញម៉ាក់អាចដាក់មួយថ្ងៃសាច់គោឬក៏មួយថ្ងៃសាច់មាន់ឬក៏សាច់បង្គាឬក៏ម៉ាក់អាចដាក់ពីរមុខចូលគ្នាពីព្រោះអីពេលដែលយើងផ្លាស់ប្ដូរសាច់រសជាតិក៏ផ្លាស់ប្ដូរដែរបើសិនជាយើងធ្វើសាច់ដដែលរសជាតិក៏ដដែលអញ្ចឹងអាអូនអាចងាយនឹងធំអញ្ចឹងម៉ាក់ពេលដែលបញ្ចុកអូនគួរតែមើលទៅតាមស្ថានភាពជាក់ស្ដែងរបស់អូនពេលដែលអូនញ៉ាំថាតើការញ៉ាំរបស់គាត់គឺរលូនល្អហើយនឹងការបាត់ជើងរបស់គាត់មានបញ្ហាអីទេអញ្ចឹងម៉ាក់គួរតែសង្កេតមើលកូនខ្លួនឯងបន្ទាប់ពីបបរបានពុះរួចរាល់ហើយគឺខ្ញុំដាក់បន្លែគ្រប់មុខនឹងចូលជាមួយនឹងសាច់មាន់ពីព្រោះបន្លែជាមួយនឹងសាច់មាន់យើងត្រូវការរំងាស់វាឲ្យឆ្អិនចំពោះសាច់គោគឺយើងរងចាំដល់បបរឆ្អិនយើងដាក់ទើបរសជាតិរបស់សាច់គោវាមិនមានការផ្លាស់ប្ដូរគ្រាប់អង្ករគឺចាប់ផ្ដើមរីកហើយដូចនៅក្នុងវីដេអូអញ្ចឹងចាអញ្ចឹងគឺបបរយើងបានឆ្អិនរួចរាល់ហើយអញ្ចឹងខ្ញុំចាប់ផ្ដើមដាក់សាច់គោចូលជាមួយនឹងទឹកស៊ុបថ្លាចូលគ្នាអញ្ចឹងយើងរំងាស់តែបន្តិចទៅល្មមតែសាច់គោអាចឆ្អិនល្អអញ្ចឹងយើងអាចបិទភ្លើងទុករួចជាស្រេចបន្ទាប់ពីបបរបានចុះត្រជាក់គឺខ្ញុំយកបបរទៅក្រឡុកត្រង់ជាមួយក្រឡុកនេះខ្ញុំអត់បានថតជាវីដេអូទេអញ្ចឹងសមិទ្ធផលដែលខ្ញុំទទួលបានគឺ10ចានសម្រាប់អូនញ៉ាំរយៈពេល2ថ្ងៃជាធម្មតាគឺខ្ញុំដាំមួយថ្ងៃខានមួយថ្ងៃសម្រាប់ម៉ាក់ដែលមានពេលទំនេរគ្រប់គ្រាន់គាត់អាចដាំមួយថ្ងៃញ៉ាំមួយថ្ងៃគឺកាន់តែល្អសម្រាប់ម៉ាមីដែលរវល់គឺគាត់អាចដាំមួយថ្ងៃញ៉ាំ2ថ្ងៃដូចជាខ្ញុំក៏បានដែរអញ្ចឹងបបរដែលនៅយើងដាក់នៅក្នុងទូទឹកកកអញ្ចឹងស្អែកឡើងយើងយកមកកម្ដៅឲ្យអូនញ៉ាំគឺមិនមានការប៉ះពាល់សុខភាពឡើយអញ្ចឹងម៉ាក់ដៃថ្មីដែលមានចម្ងល់បើម៉ាក់អាចខមមិនបានខ្ញុំនឹងឆ្លើយតបចំពោះម៉ាក់អរគុណជម្រាបលាយើងនឹងជួបគ្នានៅវីដេអូខាងក្រោយទៀត